បាទឥឡូវនេះថ្ងៃនេះជាងសម្រាប់2ថ្ងៃគាត់ការកូនបាទពេលឥឡូវនេះខ្ញុំពីអ្នកនេះខ្ញុំមកព្រោះល្ងាចមិញសំងនេះវាមិនទាន់រឹងឥឡូវព្រឹកនេះវារឹងហើយយើងជូនអីវ៉ាន់ដាក់ចូលហើយបាទឥឡូវនេះបាយពុះហើយបាទហើយទឹកក៏យើងដាំផងដែរបាទហើយពីពេញនោះគឺមានដាក់ចាបាទមានត្រីឆ្អើមានត្រីម្ដែងឆ្អើត្រីផ្លឹកអាស័យឆ្អើមានបិញប៉ោះបាទបិញប៉ោះគេ discount ណោះមានប្អូនមួយថាខ្ញុំគេ discount ឥឡូវខ្ញុំទិញពីប្រអប់តែថា discount យកទាំងអស់មានតែពីរគេ discount 50%បាទហើយនេះផ្កានេះយកទៅយកមកវិញអាក្រៅនេះទិញខ្ចងទិញតាមផ្លូវដែរបាទខ្ចងយើងយកមកយើងស្ងោហើយយើងយកសាច់វាមកស្លំជូរថ្ងៃនេះហេងខ្ចងបង់តែធំធំបាទបាទអញ្ចឹងចល័តយកមកបាំងម្ដងអសន្នទប់ខ្យល់មួយចំនួនដែរអូយវ៉ាន់អាចិច្រើនណាស់បាទនេះបាទចេះអញ្ចឹងចល័តខ្ញុំមានអញ្ចឹងចល័តបាទហើយនេះខ្ញុំកំពុងតែលាងចានចាំម្ដងអសន្នបាទសាបរួយរាល់អស់ហើយបងជុំវិញផ្ទះប៉ុណ្ណឹងអស់សំងមកតោននៅសល់មកបេមកតោននៅមកបេ20បេមកតោនបាទពេលផ្ទះនេះ2 3ឆ្នាំទៅវាពុកយើងអាចសង់ផ្ទះខ្ពស់ឡើងទៅលើបាទសង់នៅទីនេះហើយក្រោមយើងមានសាបស្រាប់ឬក៏យើងចង់ដោមកផ្ទះអីចឹងយើងរុះអានឹងចេញដោមកផ្ទះផ្សេងបាទដាច់អស់$1,000បងអូនតែយើងមានសង្កសីចាស់ឈើចាស់ខ្លះបាទកុំឲ្យអស់លើសនេះទៀតបាទខណៈពេលនេះកំពុងតែឆាខ្ចងបងប្អូនខ្ចងបឹងដែលយើងទិញមកឥឡូវយើងយកតែសាច់មកឆាទេបាទអូឲ្យក្លិនឈ្ងុយបាទថ្ងៃនេះ4អ្នកអសុកណាស់នឹងរីនបាទទីប្រឹកមិញញ៉ាំអីកូនអើយហើយ B យកនោះតែកកត្រីឥឡូវនេះជាមួយឪមានត្រីសាលម៉ុនក្បាលត្រីសាលម៉ុនស្លមជូរនិងឆាខ្ចងចងចងស្លមជូរផាសិនជាត្រីសាលម៉ុនអូបងស្មានតែឆាមិញអញ្ចឹងឆាឲ្យបានស្លណាអូអញ្ចឹងនិយាយខុសហើយស្លមជូរខ្ចងក្បាលត្រីសាលម៉ុនបាទមួយផាសិនមួយផាសិនញ៉ាំនឹងស្លមជូរផាសិនបាទមហូបប្លែកចា៎ជ
ឺទៅយើងកំងនៅហាងស្រួលអត់មានទេមុខម្ហូបហ្នឹងបាទលើយើងដាក់ម្នាស់ចូលបាទម្នាស់ផ្អែមបាទពេញប៉ោះគេឌីសខោនថ្ងៃហ្នឹងខ្ញុំទិញពីប្រអប់ហ្នឹងអស់តាប្រហែលជា 3,000 ឯនេះមិនដល់ 1 ដុល្លារផង 1,500 និង 1,300 វា 2,800 បងប្អូនពីប្រអប់ប្រឹកមិញតែខ្ញុំទិញមកហ្នឹងចាក់ទឹកចូលអរគុណម៉ែពេលពុះហើយបានដាក់ត្រីចូលពីអ្នកនេះកំពុងសម្លឹងហើយបាទនេះអ្នកស្លោឪមានទិញត្រីឆ្អើមកដែរនោះទិញត្រីណ្ដែងមួយចកត្រីលកស័យ3ចកទិញនៅសាតំពាំងពីសាតំពាំងពីកាលសាតំពាំងពីនៅទៅណានៅកន្លែងច្រកចូលវត្តប្រាសាទតាយាអឡឡឹកជួក្បាលដល់ដែរឲ្យពូសិនបាទឥឡូវសឡោយើងបានមកដល់លើតុកហើយកំពុងតាខ្វេះផាសិនដាក់ចូលបានមកជូផាសិនបាទមកជូផាសិនខ្ចងក្បាលត្រីសាល់ម៉ុនបាទហើយអមជាមួយនឹងស្លឹកផ្កាកំ្លោកកាអង្គាសដីពណ៌ក្រហមនិងប្រលិតបាទអានេះរំចង់ឲ្យប្រលិតបាទប្រលិតបាទហើយអាហារថ្ងៃនេះដែរបាទ lunch time បាទ with two children in here in the village បាទ this boy is named Nasrin this boy is named សុកណា nickname វាថាឈ្មោះក្រិននោះទូសាក់រੋហើយបាទឥឡូវផាសិនឯងចូលឆ្នាំងអស់ហើយក្រាន់អត់បងទិញអត់ហើយឲ្យទិញ5បងទិញ6នេះក្រាន់ណាបាទតោះដែងយើងកូនអើបាទឥឡូវយើងខ្វះតាញ់ជាងនេះមកសាបរួយរាល់ហើយជាងខាងក្រោមសង្កសីខាងលើយើងខ្វែងការ៉ូអាស័យចេះហើយនឹងនីវចេះហើយមានទ្វារចាក់សោឲ្យចំទៅបាទបាននៅម៉ាស៊ីនតកក់មួយឈូសហេម៉ាស៊ីននេះមិនមែនម៉ាស៊ីនសម្រាប់ឈូសតកក់ម៉ាស៊ីនដៃបាទបានពេញមួយក្រែព្រោះមិនមានពោះមួយវានៅក្នុងអានេះខ្ញុំមូអាហ្នឹងដាក់លើពីងទៅយកអាហ្នឹងពោះនៅក្នុងមួយវាចូលចិត្តនៅក្នុងអាស្រពិលបាំងទឹកភ្លៀងជាន់បាទវាចឹងដូចស្អាតបាទជាងមុនដូចចង់រស់នៅវាអត់បិញបាច់ជាងមុនដាក់នេះចុះនេះអានេះប្រសាទអស់ខ្ញុំបងប្អូនមកហូបថ្ងៃនេះចាមកហូបប្លែក4 5ដុំទៀតបាទហើយទៅហាងក៏ពិបាកកំងដែរមកហូបហ្នឹងប៉ណ្ណឹងសិនបងប៉ណ្ណឹងសិនគេពិបាករកខ្ចងបាទហូបអស់សិនចាំដាក់ទៀត
ញ៉ាំអាកូនម៉ែបាននៅខាងក្រោយនេះសាច់កាប់បាទមានមួយចានអាហ្នឹងសាច់កាប់យកពេញមកសាភីលូនដៃដួបានណាដែលសារវាក្តៅទេដួទៅអីទេអញ្ចឹងយើងដួសាភីខ្លួនឯងបានបាច់សាភីកដាលអីទេផ្កាកផ្លៅបងប្អូនអើយខ្ញុំចូលចិត្តណាឡើងហុកណាញ៉ាំឲ្យសុកណាមកងាប់ក្រុមហ្នឹងចាខ្ញុំងាប់ក្រុមសាច់ចាច់ម្នាក់មកដុំសាច់កាប់ខ្ញុំមកដុំហើយខ្ញុំសឡមកជូរ fashion ចាក់ទឹកលក់ឲ្យចាក់លក់សាច់មកស្គាល់ដាក់ចានរ៉ fashion ឆ្ងាញ់ណាស់នៅទៀតត្រូវការមិនឲ្យຕົកនេះហើយអញហើយមិនទៅបាត់ខបាច់ណាយសាច់កាប់ហ្នឹងសាច់កាប់ហ្នឹងគ្រុកខ្វាយអាំងទុកមើលណានេះបើធននេះញ៉ាំកូនអីនេះសាច់កាប់នេះសាច់គ្រុកខ្វាយញ៉ាំពីញ៉ាំដូរញ៉ាំខ្ចងណាខ្ចងឆ្ងាញ់ណាដូរពីណាវែកដូរជាមួយអញ្ចឹងដូរសាភីលូនឯងក៏បានដូរវែកក៏បានដូរកៅដូរអីដូរអូដូរអីហូបមកណាអង្គណាធូបចង់អត់ចង់ផងអត់ចង់មែនចង់ចង់ហ្នឹងអង្គណាមួយដែរណាចង់ថ្ងៃណាដល់ចង់ហ្នឹងថ្ងៃនេះស្អីគេចង់ដល់ចង់មួយត្រីឲ្យវាស្អិនតិចចង់ឲ្យកាច់ឲ្យក្បាលត្រីឲ្យស្អិនតិចហ្នឹងមកត្រីសាច់ថ្ងៃណាវ៉ាវដាក់ទឹកដៅនេះសិនថ្ងៃហ្នឹងមានអារម្មណ៍ថាបាយឆ្ងាញ់បងប្អូនយប់ហ្នឹងគឺជាយប់ដែលត្រូវបញ្ចូលគីមីឲ្យហានីខ្ញុំខ្ញុំអ្នកបញ្ចូលបាទហើយនេះគឺជាលើកទី3ហើយណាជីវិតមនុស្សយើងតែប៉ុណ្្នឹងមានរោគមានទុក្ខមានជំងឺបាទមានការតស៊ូអាឆ្ងាញ់យកអីប្រាប់ឲ្យព្រោះនៅឆ្ងាយចឹងចង់យកអីដួសអីចុំអស់ទុកខ្វាយបានណាລະបបបានម្ដុំអ្នកទៀតអឺម្ដុំណាណាយកណាឡើយមាន6ដុំម្នាក់2ដុំអ្នកទៀតណាអានេះអឺអស់អឺម្ដុំដែរអឺចាក់ទឹកទឹកសៀងចាក់ទៀតដែរចាក់ពីលើសាច់មកណាចាក់
ចំសាច់ញូខ្វាយដាក់ពឹតពឹតអស់លីងមកទាំងពីរនាក់ចូលចិត្តបានពីរដុំម្នាក់ពីរដុំធំធំដែរណាពីរដុំហ្នឹងកាលឲ្យនឹងមិនតូចបាយឆ្អែតមមពីរដុំតែធំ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 ចាំអត់ព្រោះរោមកឆ្ងាញ់ណាស់ស្រឡាញ់ឆ្ងាញ់មិនអង្គិតយកមកតើអ្នកស្រួលតើលើកឡើងទៅល្ងាបងប្អូនល្ងាខ្ចោលល្ងាដូចមិនធន់ចាក់ចឹងចង់ចាក់ចឹងមិនធន់ចាក់មិនដូចវាល្ងាហ្មងអូខ្ចងវ៉ាមកដល់ខ្ញុំខ្ចងស្រែក្តាមស្រែអីមិនសូវរវល់ហ្មងមែនបុលទៅកាប់ខ្ញុំរុកខ្វាយវិញបុលចង់នឹងញ៉ាំតែលាន់ហ្នឹងកូនតៃស្លោមជូវអីមិនសូវរវល់ហ្មងម៉ែដូចញ៉ាំទៀតមកយកអីប្រាក់អើខ្លួនណាទៀតអត់អត់ណាវិញអូយក្តៅបាយថែមថែមបាយមកឆ្អែតទៅកាងគេដីមិនបាច់ទេឲ្យគេម្ដងមកចាន់ដៃហើយនៅតែមានរហូតមិនចេះអស់រីករាល់ថ្ងៃគេថាមិនចេះរីងស្ងួតអូដុំទី2រៀងយឺតមិនសមចៃដុំទី1លឿនអានោះអស់លបបហើយអូផាសិននៅ2ទៀតណែចាជូរល្មមពីអ្នកញ៉ាំអីចាប់កឹងអឺឲ្យចំមួនប្រហែលជា5ក្បាលណាហើយទាប្រហែលជា5ក្បាលទៅ10ក្បាលហើយពេលណាឲ្យមិននៅជួយមើលផងហើយចំចំហ្នឹងគឺសម្រាប់ញ៉ាំបងប្អូនឲ្យមានយកទៅណាទេអត់មានលក់ដូរអីទេយូរណាស់ហើយពេលណាឲ្យមិននៅបានជួយមើលយល់ទេហើយទាហ្នឹងយើងយកពងឃើញទេហើយមួនក៏យើងយកពងដែរហើយឲ្យស៊ីអត់ឲ្យស៊ីចំណីទេឲ្យស៊ីអង្ករណាស្រូវគ្រាប់ពោតនិងបន្លែដើម្បីយើងយកសាច់វាប្រភេទលេខ1មកសាច់ហ្នឹង
អត់ភ្លក់ច្រឡហ្នឹងដាក់ប្រយមាយគាត់ចូលចិត្តណាអត់ឯងយកសាច់ណាអានាយកនេះឆ្អឹងនឹងអូនអានេះអានេះឆ្អឹងលាខ្លាញ់តែខ្លាញ់ស្រួយវ៉ាញ៉ាំបន្លែអីប្រាប់ឲ្យពេលដាក់អានខ្លួនសាច់ត្មងយកខ្ចងតិចដែរអត់ទេណាតែសាច់ត្រីយកណាទៅអារិនយកសាច់ត្រីណាយកខ្ចងដែរយកសាច់ត្រីណាហ៎ហ៎ហ៎យកអាសកៃនេះអត់ចេះយើងចោលបើចេះញ៉ាំដាក់ចងមួយម៉ាត់មើលងាញ់ឈ្ងុយទៅទៅថៃសមុនឲ្យយកមកស្លោឆ្ងាញ់ហ្នឹងឆ្ងាញ់អាចធ្វើយកខ្យងឆ្ងាញ់ហ្នឹងរឿងញ៉ាំបាយតិចមែនញ៉ាំបាយតិចមែនហ្នឹងញ៉ាំស្ចាញ់សក់ណាហ្វាសិនណាបងប្អូនឡំជូរអត់តោះហ្មងលោកគូជូរវាឡំមួយផ្អែមឈ្ងុយឆ្ងាញ់វាជូរតែវាជូរអែមវាឈ្ងុយហ្មងដល់ហើយយើងដាក់លើជាក្រានអញ្ចឹងក្តៅឆ្ងាញ់កាប្លោកអានេះបាំងកាអង្គាដីអត់តបានហូបឯងបងប្អូនពេលយើងយកខ្ចងមកស្លោលាយឡំជាមួយអធិសានមកអញ្ចឹងធ្វើឲ្យខ្ចងកាន់តែមានជាតិកាន់តែមានជាតិបាទព្រោះខ្ញុំតែឃើញក្បាលហ្វៃសមុនឲ្យយកមកស្លោគឺឆ្ងាញ់ស៊ុបសម្លឡើងឆ្ងាញ់មកអាសកៃនឹងអត់ចេះញ៉ាំទេយើងទុកមកជាហៀងមកអានបើចេះញ៉ាំញ៉ាំចុះឲ្យដូចទៀតបើចេះញ៉ាំញ៉ាំខ្ញុំចេះញ៉ាំសកៃត្រីទៀតសកាត្រីហើយសកាស្អីអានៅកំភ្លៀងស្អីគេអានគេស្អីគេពណ៌អាកំភ្លៀងវាចេះញ៉ាំវាចូលចិត្តមករស់សាច់ឲ្យម្ដុំបើក្បាលមានសាច់ឯណាមានទេនេះនេះនេះចេះដែរនេះចេះបើមិនចេះឲ្យចេះដែរអរទេកន្លែងឆ្ងាញ់ភ្នែកវាអត់ណាយត់ទេថាចេះតាចេះអត់ចេះអត់អត់ទេអើតោះយឺច្បាស់ដល់អញ្ចឹងឪច្រឡំមិនចេះមកនេះចៅយកចាក់នេះតែមិនចេះចោលដែរមែនទេឪដូសាច់អត់តិចសាច់សាច់យកអត់សាច់តែ
លែងណាមកដុំទៀតណាណែម្នាស់នេះវាផ្អែមហ្នឹងមានបង្ហាញរូបបងប្អូនបងប្អូនមិញមានបងប្អូនសាកមើលឆ្ងាញ់ឆ្ងាញ់ហ្មងតែខ្យងយើងយកខ្យងខ្យងប្រភេទខ្យងបឹងមិនមែនខ្យងថៃទេឥឡូវនៅតែយើងលោកចេះណានៅតែយើងចង់តែមកទៅលឿនវាក្តៅតាបាទអូយឆ្ងាញ់បងប្អូនធ្វើតាមរូបមន្តខាងលើខ្ញុំមិនចិត្តតែនិយាយគឺឆ្ងាញ់មែនហើយឈឹងមួយផាសិនណាអត់ក្បាលត្រីសមុនយកទៅស្ងោខ្លោមទូស្ងោស៊ុបអីដល់ស្រូវមកញ៉ាំមកមានជាតិបុករួមនឹងចុងភៅមួយទៀតបាទចង់ថប់ថប់ហើយមានជាតិទៅទូទៅខ្ញុំហូបចង់ស្ងោឲ្យ12 3ឯងនឹងច្រើនតាំងនេះខ្ញុំហូបបានច្រើនអត់បានញ៉ាំកាងគេដីគ្របលើកាយបាទមានក្មួយខមមិនថាកុំអោយខ្ញុំហូបអាហារដែលមិញមិញឈឺបាទអត់អីទេខ្ញុំមិញអត់ឆ្លងដាក់ទោះយើងយកយើងដាច់ហើយយកអាធៀមគាត់មកប៉ះយើងក៏អត់ឆ្លងដែរអត់ខ្លងមកតែនឹងខ្ទិះហ្នឹងកាកាហមផងស្វាយផងស្អាតមែនតើ Sorry
មេឃតិចដល់កបងប្អូនល្ងាហ្មងមេឃនេះអ្នកដែលធ្វើការនៅក្រៅស្រួលខ្លួនអត់ក្តៅទេធូបស្លក្តៅចឹងល្មមបងមេឃតិចអាចឲ្យបានស្លមួយឆ្នាំក្តៅចឹងអូយស្រួលខ្លួនបងប្អូនញ៉ាំហើយកេងមួយសន្ទុះហ៎ដល់រឹងខ້ອຍខ្នងបងប្អូនទឹបរឹងទឹបបន្តិចរឹងថ្មី2អារឹងចាស់ហ្នឹងពុកយកទៅចោលហើយព្រឹកមិញទិញរឹងថ្មីហ្នឹង1 20,000ទិញ2អស់ 40,000 រឹងកផ្លោករឹងកផ្លោកតែធំធំល្អហាននេះយើងឆ្ងាញ់ក្បាលត្រីក្បាលត្រីឆ្ងាញ់ណាស់បងប្អូនអាចអាំងវានឹងខ្ទិះនិយាយវាខ្ទិះហើយបោកនឹងក្តៅទេបងណាអត់តោះហ្មងហើយសាច់ខ្ចងអស់ស្រួយស្ញោកសាច់ខ្ចងក៏មានជាតិដែរវាចេញពីទឹកស៊ុបចូលទៅខ្ចងបងហើយមូសកមួនកមួនកមួនច្រើនណាស់សួយស្ញោកសួយស្ញោកបងណាអឺអត់ស្អាតមកយើងស្ងោធម្មតាអត់ឆ្ងាញ់ដល់ដាក់មួយគីឡូវាដូចចេញជាតិព្រៃសាម៉ាន់ចូលមកដែរវាបើតែខ្លាញ់វាណាជួយទុកស៊ុបដកចងមកស្ងោធម្មតាខ្ញុំហូបអស់ហើយ3អីចំណោះជាប្រភេទមួយបើមិនមានហាងចាត់ចូលជាប្រភេទមួយដែលឆ្ងាញ់អាចលក់ដូរបានបើមិនយើងមានហាងហាងបាយហាងអំហូបអញ្ចឹងហ្នឹងជាប្រភេទមុខម្ហូបមួយដែលឆ្ងាញ់តែប្លែកតែមួយឆ្នាំអញ្ចឹងតើតថ្លៃដែរទៅថាក្បាលត្រីអស់ប្រមាណខ្ចងអស់ប្រមាណគាត់ក្បាលត្រីខ្ចងជាង5ដុល្លារបងចឹងនិយាយមួយឆ្នាំនេះបើសិនជាលក់តម្លៃទូទៅត្រូវ5ដុល្លារព្រា5ដុល្លារក៏យ៉ាប់ចំណេញចាយ៉ាប់ចំណេញដែរហ្នឹងព្រោះខ្ចងហើយនឹងជិត 30,000 ហ្នឹងត្រីធម្មតានៅនេះឯនេះឯទៀត10ដុល្លារបងហ្នឹងហើយនៅបុកកលឹកនៅកន្លែងចឹងមួយឆ្នាំនេះតលតា25ដុល្លារឯនោះហ្នឹងហើយតែមួយឆ្នាំនេះតើហានតាយើងធ្វើលក់យើងដាក់ច្រើនអញ្ចឹងណាដាក់តែមួយឆ្នាំនេះវាគេហៅថាបឹបហ្មង4នាក់ស្រួលហូបអត់ទៀត4នាក់ហូបអត់ផងតែបើគេលក់គេដាក់ច្រើនអញ្ចឹងវាហូបអត់លក់គេដាក់តិចជាងហ្នឹងបើខ្ញុំចង់និយាយថាខ្ចងទៅជាមានរសជាតិមួយឆ្ងាញ់ហួយឈ្ងុយផាសិនណាបាទក្បាលត្រីធម្មតាបាទយើងវាមកចង់ផងមើលអង្កត់មើលទៅណាគាត់អស់ហ៎អា
បាទខ្ចងមួយទៀតហើយឆ្ងាញ់ឆ្ងាញ់អូសក់ណា5000ហើយរៀន5000ក្បាលថៃថាមកពីរអ្នកទឹកលុយទៅរៀនស្អែកយកបាយម្ដុំជួយជួយម្ដុំដៅពេញប៉ោះក្ដៅចាប់ចាប់ទៅជុកខ្វាយជុកអាំងទៅជុកខ្វាយហើយជុកខ្វាយអាំងកន្លែងអាំងឆ្ងាញ់មុខវត្តគេភ្លេចមើលវ៉ាចែកមកបងប្អូនជួយអំទៅជួយបង្ហើយមកគេមិនដឹងហាបង្ហើយក្បាលទេសាន់មកតែកផ្លោកនេះស្អែកទឹកគ្រឿងទេណាអស់តោះហ្មងបាយល្ងាចនឹងទឹកគ្រឿងជាមួយអាកាងគៀដីល្មមទឹកគ្រឿងអស់មើលក្បាលទេសមុនអស់វ៉ាវដាក់ក្បាល2ឆ្ងាញ់មុនហ៎ក្បាលមួយគេពុះជា2មកជាហៀងក្បាលថៃសមន់ធំណាអានេះតែមកជាហៀងហើយមកជាហៀងមកកណាត់មកជាហៀងទេណាញ៉ាំយកមកជាហៀងហើយមកកណាត់ទៅមកកណាត់លើនឹងអានឹងស្រួយស្ញោកហ៎បងអស់ទេអានេះជាអស្រួយចឹងអស្រួយឆ្ងាញ់ណាស់នេះចង់ខ្ចីធ្វើខ្ទមឲ្យធូរចិត្តណាបងប្អូនដេសាវាពុកអស់លេងដល់ពេលយើងមកយើងនៅអត់កើតដូរធ្វើពុកចឹងអស់ហើយនៅសល់ធ្វើឡើយដល់ថ្ងៃទៅជាមានទ្វាមានប្អួតចាក់សោស្រីនេះឯនេះឯអស់1000ដែរបងប្អូននៅខ្សែជើងអីទៅទៅហ្នឹងហើយអស់1200អស់ច្រើនដែរចន្លោះពី1000ទៅ1300អីប៉ុណ្ណឹងប្រហែលប៉ុណ្ណឹងចាំយើងបាន
ខ្ទមមួយដែលនៅបានហ្មងតែមុខខ្ញុំធំហ្មងបងដល់តឹងតឹង10ម៉ែត្រដែរណាបណ្ដោយរត់ពី10ម៉ែត្រតឹងស្រួលលើ10ម្ដងបងប៉ាយើ9ទៅ10ម៉ែត្រនោះអាចលើទៅក្រោយចេះទៅក្រោយអាច13ម៉ែត្រមើលទៅ12 13នេះខ្លាំងតែស្មាមកពេលនឹងឆ្អែតបាទព្រឹកមិញអត់ហ៊ានហូបអីហូបតែនំដើម្បីហូបថ្ងៃហើយល្ងាចអាចហូបបាយតែមួយចានទេកូនចានទៅកោះល្ងាចនឹងទឹកគ្រឿងអូអស់ថ្មទូសាមកដល់ចឹងលាបងប្អូនមកអស់ថ្មទូសាបងប្អូនអស់ថ្មទូសាបាយបាយអស់ថ្មល្មម